ហូមួយល្អណាស់រត់វិញហោដល់ឆ្កល់មួយទៀតហូបាទអេវបង្គោលខៀវបាទសម្អាតចំណានបាទអត់ស្ទាបស្ទងគ្នាច្រើនទេមានតែ3ទឹកទេបាទចាប់បោកដួលមួយល្អមែនបាទឡើងមកវគ្គផ្ដាច់គ្រាប់នេះបាទទាត់ស្ដាមមួយរបស់រត់វេវទាត់ឆ្វេងចូលដៃស្ដាមរបស់ចំណានបាទជង្គង់ស្ដាមរបស់ចំណាន ឡោះបហោបាទទាត់ឆ្វេងមួយបាទថយផុតកាត់តឡាចមួយបាទរុញក្បាប់ជាមួយនឹងខ្សែរិញមើលច្រឡំបហោដើម្បីវាចូលបាទអីយអីស្អីដាក់ជៀនបាទអែមួយល្អមែនបាទពីចំណានហត់បោះជង្គង់មួយចូលល្អណាស់រត់វេវអូហូយបាទមួយជង្គង់របស់រត់វេវល្អមែនរត់ជើងក្រោមមួយកាក់ជើងក្រោមមួយរបស់រត់វេវបាទប្រយ័ត្ននេះខ្លួនដែរទាត់ស្ដាំមួយរបស់រត់វេវចូលដៃស្ដាំពីររបស់ចំណានចូលដៃឆ្វេងរបស់រត់វេវបាទជង្គង់ ទាត់ជើងក្រោមមួយចូលដៃស្ដាំរបស់ចំណានធាក់មួយបាទចិត្តចប់ទឹកទី1ហើយទាត់ស្ដាំកាត់តឡាចមួយរបស់រត់វេវទាត់សងវិញចាក់ចូលកាប់អោបដួលមួយល្អមែនបាទឆ្កងមួយ ជប់វត្តមកចូលដល់ទឹកទី2បបកគូខៀវចំណានបោកថ្លៃឆ្វេងថែមស្ដាំចាប់កអុកចកុបោកដួលមកជើងឆ្វេងបៃស្ដាំចាប់អោបកអុកជង្គង់ស្ដាំជង្គង់ឆ្វេងអុកសជង្គង់ស្ដាំអុកថែមចាប់បោកដួលវិញបាទគោះដៃមួយទៅមកវាយឆ្វេងដៃចូលចាប់កាច់អុកជង្គង់ស្ដាំជង្គង់ស្ដាំអុកសជង្គង់ឆ្វេងអុកថែមបោកឲ្យដួលគាត់ឆ្វេងមកជើងវាយស្ដាំដៃគាត់ស្ដាំថែមឆ្វេងមកជើងឆ្វេងពីរជើងកាពីរត់វេវ ធាក់មកជើងឆ្វេងបន្ថែមទៀតបាទទាត់មកជើងស្ដាំពីចំណានវាយឆ្វេងទាត់ស្ដាំសបាទដើរចូលវាយឆ្វេងថែមស្ដាំបាទព្យាយាមដើរចូលទៀតវាយឆ្វេងអង្គជង្គង់បាទវាយឆ្វេងថែមស្ដាំទាត់ស្ដាំធាក់ស្ដាំទៅពីរត់វិញដាក់ម្ដាយស្ដាំថែមទៀតអង្គជង្គង់ស្ដាំសដើរចូលទាត់ឆ្វេងវាយស្ដាំសងវិញបាទរត់វិញដើរចូលទាត់ជើងឆ្វេងវាយឆ្វេងចំទៅជាវាយស្ដាំថែមទៀត កំណានព្យាយាមដើរចូលតែស្ដាំដៃបោះខ្លួនថយក្រោយរងពេលដើរចូលទៅវិញបាទសម្លឹងមើលគ្នាទៅវិញទៅមកបាទមើលលើមើលក្រោមវាយឆ្វេងតាមត្រាំចាប់អោមកជាប់អុកខ្លួនស្ដាំចំពោះព្យាយាមចាប់កាច់ចែង បាទតែប្រែក្រនេះបងប្អូនហើយវាចូលបាទតោដៃគ្នាមួយទាត់ស្ដាំមួយរបស់រត់វេវបាទចាប់បវលមួយទាត់ឆ្វេងមួយរបស់ចំណានកាត់ជើងក្រោមអូយបាទកាត់វងតែបាទទាត់ស្ដាំមួយរបស់ ទាត់ស្ដាំមួយបាទទាត់ស្ដាំសវិញបរុញបបជាមួយនឹងខ្សែទី1មកដល់ពេលនេះបាទនៅមិនទាន់ឃើញមានបាទនរណាមានចឹងផិតនៅលើទឹកទី3នេះហើយបាទធាក់មួយរត់វេវបាទទាត់មួយបាទពីចំណានទាត់ឆ្វេងមួយបាទកាត់ជើងអូយបាទដើរចូលទាត់ស្ដាំមួយធាក់ដាច់ចំហមួយល្អណាស់រត់វេវហោទាត់ឆ្កល់មួយទៀតអូយបាទគង់បាទចូលពេញពេញអីស្អីដាក់ឈៀប បាទគាត់មួយចាក់ជើងបានទាត់ឆ្វេងមួយបាក់ស្ដាប់បាក់ឆ្វេងអូហូបាទចូលគ្នាហើយចុងទឹកនេះបាក់ស្ដាប់មួយរបស់រនវេបាក់ស្ដាប់សងវិញពីចំណានចប់ទៅទី3 បង្គោលក្រហមឈ្នះកីឡាករបង្គោលខៀវដោយប៉ុនតុង បាទដូច្នេះជ័យជំនះបានគឺបានទៅលើកីឡាកររិទ្ធីរតវេបាទចំណែកឯចំណានបាទជើងឯករងក៏ទទួលបាន50ម៉ឺនរៀលផងដែរបាទដូច្នេះម្ចាស់ជ័យលេខ2បាទ Foreman Tournament ទម្ងន់51គីឡូក្រាមនៅលើកម្មវិធីនៅក្នុងកម្មវិធីប៊ូស្រកររាប់ពេជ្រគុណខ្មែរសប្តាហ៍នេះ។